بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني جن بنتارين نكون جمبوك بمنتار تتين هاي جو دال حديث تي بيروي سام سبمبون عن أبي عمر البراء بن عازب رضي الله عنهما قال أمرنا رسول الله صلى الله عليه وسلم بسبع ونهانا عن سبع. أمرنا بعيادة المريض واتباع الجنازة وتشميت العاتس وإبرار المقسم ونصر المظلوم. الحديث رواه البخاري ومسلم. نقرا حديث نيه صحابة ម្នាក់កាត់បាននិយាយប្រាប់ថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានបង្កប់ប្រើពួកយើងឲ្យធ្វើ7យ៉ាងហើយហាមឃាត់7យ៉ាងផ្សេងទៀតអញ្ចឹងសួរថាតើប្រការដែលនប៊ីបង្កប់ប្រើឲ្យធ្វើទាំង7យ៉ាងនោះវាជាអ្វីហើយ7យ៉ាងផ្សេងទៀតដែលនប៊ីសល្លឡោះបានហាមតើនឹងជាអ្វីដែរអ៊ីនសាអល់ឡោះនៅក្នុងហាឌីសនេះបង្ហាញប្រាប់នៅក្នុងហាឌីស បរ៉ាប៊ីនអាហ្ស៊ីបរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាកលកាត់បាននិយាយថាអាមារណារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបិសបអិន សាហាបាត ម្នាក់ ឈ្មោះ អលបារ៉ា បិន អាហ្ស៊ីប រ៉ាឌីយ៉ាឡោះ អាន់ហ៊ូ កាត់បាននិយាយថា រ៉ាស៊ូលុលឡោះ សល្លឡោះ អាឡៃហ៊ីវ៉ាសឡាម បានបង្កប់ប្រើពួកយើងឲ្យធ្វើ 7 យ៉ាង ណា ក៏ប្រាប់ថានប៊ី ប្រាប់ឲ្យពួកយើងធ្វើប្រការទាំង 7 ហ្នឹង វ៉ានាហាណា អាន់ 70 ហើយក៏ហាមពួកយើងមិនឲ្យធ្វើ 7 យ៉ាងផ្សេងទៀតដែរ ណាអញ្ចឹងមានន័យថាប្រាប់ឲ្យធ្វើ 7 យ៉ាងហើយហាមឃាត់ 7 យ៉ាងផ្សេងទៀត ជាមួយគាត់រៀបរាប់ប្រាប់ទេណា អមរណ បិយ៉ាដាទិល មារីដ គាត់បានប្រើពួកយើងឲ្យទៅស៊ីរ៉ោះអ្នកជំងឺ មានន័យថានៅពេលណាដែលមានគេឈឺ គឺនប៊ីសាំបានប្រាប់ពួកយើងចញ្ញាសាហាបនប៊ីនេះគាត់ប្រាប់អញ្ចឹង ឲ្យទៅស៊ីរ៉ោះនប៊ី ឲ្យទៅស៊ីរ៉ោះឲ្យអ្នកជំងឺហ្នឹង ដូចលានបានលើកឡើងកាលពីលើកមុនអញ្ចឹង ចង់សួរថាប្រសិនណាបើម្នាក់នឹងមិនមែនជាអ៊ីស្លាមទេជានិជំងឺតែយើងទៅស៊ីរ៉ោះគាត់បានហើយអត់ណាទីហោតើគូយើគាត់ឈឺអ្នកជិតខាងយើងគាត់មិនមែនជាអ៊ីស្លាមទេប៉ុន្តែគាត់មានជំងឺយើងទៅស៊ីរ៉ោះគាត់បានហើយអត់យើងទៅស៊ីរ៉ោះគាត់បានក្នុងនេះយើងដាក់អាវ៉ាស់គាត់ណានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានទៅស៊ីរ៉ោះឬក៏ទៅលេងក្មេងប្រុសម្នាក់ដែលជាអ្នកយ៉ាហូឌីណា តាមបម្រើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមក្មេងប្រុសម្នាក់ហ្នឹងគាត់ឈឺហើយដល់ពេលអញ្ចឹងនប៊ីក៏ទៅស៊ីរ៉ោះក្មេងប្រុសម្នាក់ហ្នឹងហើយដល់ពេលអញ្ចឹងក៏មានឪពុកហ្នឹងនៅជិតហ្នឹងដែរហើយនប៊ីប្រាប់ឲ្យក្មេងប្រុសហ្នឹងឲ្យចូលអ៊ីស្លាមហើយអញ្ចឹងក្មេងហ្នឹងក៏មើលទៅកាន់ឪពុករបស់ខ្លួនហើយឪពុករបស់ខ្លួនហ្នឹងប្រាប់ឲ្យតាមនប៊ីមូហាម៉ាត់ទៅអតិអបលកោសិយ៉
chăng là biết cái thằng alhamdulillah ca sa sai tình dục bộ lọt đó để trốn ban ao ấy mình đi ban ao ấy mình đã nứng cứ rút lưới bị nở cả chăng chăng vậy thà prasanna bờ miền nào mình đã đây mình bên trên Islam thì có chư chăng dưỡng tàu dìa rò co nhớ tàu liền co còn nông nấy dưỡng đạo và cốt mở rốt sát nơi Islam anh đang tìm mũi đây là sao bạn bảo ra ទី 2 វតិបា អិល ជនាซา គឺដង្ហែសពអ្នកដូចលានលើរៀបរាប់កាលពីលើកមុនអញ្ចឹងខ្ញុំទីមុន វតាស្មីតុល អាទិស តប នៅពេលណាដែលគេផ្ដាសាយ គេផ្ដាសាយ គេថា អល់ហាំឌុលឡាហ យើងតបវិញ យករហាមុកុលឡោះ អីអញ្ចឹងទៅដូចលានបញ្ជាក់ក្នុងខាង ហាឌីស មុន អញ្ចឹងវាដូចគ្នាទេ ប៉ុន្តែវាមានកន្លែងខ្លះ ខុសគ្នា វអ៊ីប្រាហ៊ីម មុកស៊ីម វអ៊ីប្រារីល មុកស៊ីម មានន័យថាធ្វើតាមសម្បត ធ្វើតាមសម្បត់នេះវាជាហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមផងដែរប្រសិនណាបើមានអ៊ីស្លាមណាម្នាក់គាត់ថាគាត់និយាយទៅកាន់ម្នាក់ទៀតណាគាត់ថាអញ្ចឹងខ្ញុំស្បត់នឹងអល់ឡោះអ្នកត្រូវធ្វើប្រការនេះឬក៏ប្រការនោះពួកម្នាក់នេះគាត់ស្បត់ថាឲ្យម្នាក់នោះធ្វើអញ្ចឹងម្នាក់ហ្នឹងធ្វើតាមម្នាក់នេះស្បត់ឬក៏មិនត្រូវធ្វើតាម ប្រសិនណាបើអ្នកដែលស្បត់នឹងក៏ស្បត់ដោយមិនមានការលំបាកឬក៏មិនមានមូដរ៉ាទៅលើម្នាក់នឹងទេធ្វើបានយ៉ាឬមួយក៏មិនមានគ្រោះថ្នាក់មិនមានឌឺសើអីទេគឺម្នាក់នឹងត្រូវតែធ្វើតាមអ្វីដែលម្នាក់នេះស្បត់អញ្ចឹងឥឡូវទីហោថាប្រសិនណាបើវាឌឺសើវិញណាគាត់និយាយចេះខ្ញុំស្បត់អង្គឡោះឯងត្រូវតែ
tính sra ឲ្យ ខ្ញុំ ឧទាហរណ៍ ទេ ណា អញ្ចឹង ស្បត នឹង ស្បត ទៅ លើ ប្រការ ហារ៉ាម ស្បត ជាមួយ នឹង អល់ឡោះ ហើយ ប៉ន្តែ ឲ្យ ម្នាក់ នឹង ធ្វើ ប្រការ ហារ៉ាម ទៅ វិញ អត់ តាម ម្នាក់ នឹង ទេ ឬ មួយ ក៏ ស្បត ថា វា មាន គ្រោះ ថ្នាក់ ដល់ អ្នក ស្បត ឯ នេះ វិញ ក៏ ថា ខ្ញុំ ស្បត នឹង អល់ឡោះ ឯង ត្រូវ តែ ប្រាប់ រឿង រ៉ាវ ក្នុង គ្រួសារ របស់ ឯង ឲ្យ ខ្ញុំ ដឹង អា នឹង គឺ មុតរត វា គ្រោះ ថ្នាក់ ចំពោះ អ្នក នោះ គឺ អត់ ធ្វើ តាម ទេ តែ បើ ម្នាក់ នឹង ក៏ ស្បត ថា ខ្ញុំ ស្បត នឹង អល់ឡោះ ឯង ត្រូវ ធ្វើ ប្រការ មួយ ឲ្យ ខ្ញុំ ដែល ជា ប្រការ ល្អ មិន មាន មុតរត មិន មាន គ្រោះ ថ្នាក់ មិន មាន ទូសា អី ទេ អ្នក នឹង ត្រូវ តែ ធ្វើ តាម អ្វី ដែល ម្នាក់ នេះ គាត់ បានក៏ បាន ស្បត នឹង ហើយ នឹង ជា ហក របស់ អ្នក អ៊ីស្លាម ទៅ លើ អ្នក អ៊ីស្លាម ដូច គ្នា តទៅទៀត ដែល នប៊ី ក៏ បាន ប្រាប់ សហបត ម្នាក់ បាន ប្រាប់ ទៅ ណា ដែល នប៊ី ប្រាប់ ឲ្យ ធ្វើ 7 យ៉ាង ហ្នឹង វរស្រី មូស្លីម ជួយ អ្នក ដែល ត្រូវ គេ បំពាន ណា ជន រង គ្រោះ ណា ត្រូវ ទៅ ជួយ អា ហ្នឹង ក៏ ជា ហក របស់ អ្នក អ៊ីស្លាម ទៅ លើ អ្នក អ៊ីស្លាម ផង ដែរ وإجابة الداعي إجابة الداعي នឹង មាន ន័យ ថា តប តាម ការ អញ្ជើញ របស់ គេ យ៉ា អ្នក អញ្ជើញ គេ អញ្ជើញ យើង អញ្ចឹង យើង ត្រូវ តាម ឆ្លើយ តប យើង ត្រូវ តប តាម ការ អញ្ជើញ របស់ គាត់ យ៉ា ដូច ជា រឿង បាយ វ៉ាលីម៉ាស់ ទេ ណា អា ហ្នឹង គឺ ត្រូវ ទៅ ហើយ បញ្ចប់ ទេ ណា យ៉ា តែ បើ ការ អញ្ជើញ ផ្សេង ពី បាយ វ៉ាលីម៉ាស់ នឹង តែ វា មាន ប្រការ ហារ៉ាម លាយ ឡំ ជាមួយ នឹង ប្រការ ម៉ាស៊ីប ផ្សេង ផ្សេង ទៀត គឺ អត់ បាច់ អត់ ចាំ បាច់ ទៅ ទេ وإفشاء السلام هاي طاعة تيت صاحب بان براب أبي بركة دل نبي سلام بان براب أي ثور نحن بقول جang نن أني جون كراي وإفشاء السلام كي أي بساب ساي سلام سلام نيه بي كي جي أتا سنيا ربا إسلام نا بينا دي جن جوب نيه جن أي سلام نيه السلام عليكم جن نبي سلام بان براب ثمج فأفشوه بينكم السلام اسم من اسماء الله تبارك وتعالى فأفشوه بينكم نبي كتا السلام نو كي جي شموه موي كنون جمنام بندا شموه ربا الله سبحانه وتعالى جو بو ني أبساب ساي سلام جو مي ني تا او جيون جوب ني او جيون او سلام كني بي ني دا كي او سلام جيون جيون ترو تا تو تول انا كي جيون هاي حق تل اي ني اسلام تل اي ني اسلام دو كني نن هاي صحبات نن بنتا تا تيت ونهانا عن خواتيم او تخطم بالذهب នេះ ចូល វគ្គ ដែល សហបា ប្រាប់ ថា នប៊ី ហាម 7 យ៉ាង ម្ដង មិន ឲ្យ ធ្វើ 7 យ៉ាង ដែល ធ្វើ នឹង គឺ សហបា បាន រៀប រាប់ ទៅ ហើយ ថា នប៊ី ប្រាប់ ឲ្យ ធ្វើ នេះ ឲ្យ ធ្វើ នោះ អី ចឹង ទៅ តែ នេះ ដល់ កន្លែង ដែល សហបា ប្រាប់ ថា នប៊ី ហាម មិន ឲ្យ ធ្វើ 7 យ៉ាង នេះ អញ្ចឹង គាត់ ប្រាប់ ថា វណហាណ អន្ត ខវ៉ាទីម អៅ តខតម បិធហាប صحابه برا بن عازب គាត់ ប្រាប់ ទៀត ថា رسول الله ហាម ពួក យើង មិន ឲ្យ យើង ពាក់ ចិញ្ចៀន ឬ ក៏ ពាក់ ចិញ្ចៀន មាស យ៉ា ពាក់ ចិញ្ចៀន មាស គឺ ហារ៉ាម ផ្លាទីន ក៏ ហារ៉ាម ដែរ ដោយ សារ វា មាន ជាតិ មាស នៅ ក្នុង នឹង យ៉ាង អញ្ចឹង គឺ ច្បាប់ អ៊ីស្លាម ហាម គាត់ អា ហ្នឹង គឺ បាន ទៅ លើ ស្ត្រី ភេទ តែ បើ បុរស ភេទ គឺ អត់ បាន ទេ ញ៉ា បាន តែ ប្រាក់ ប៉ុណ្ណោះ ពី ព្រោះ នប៊ី sallallahu alaihi wasallam គាត់ ពាក់ ចិញ្ចៀន ប្រាក់ ពេល ណា ដែល គាត់ ផ្ញើ សារ កាន់ អ្នក ដែល មិន មែន អ៊ីស្លាម មិន មែន ជនជាតិ អារ៉ាប់ ទេ ហ្នឹង ផ្ញើ សារ ទៅ ប៉ុន្តែ មាន សហបត ខ្លះ ហ្នឹង ក៏ បាន ប្រាប់ ថា យ៉ា រ៉ាស៊ូលឡោះ ពួក គេ ទាំង អស់ គ្នា នោះ មិន ទទួល យក សារ ឬ ក៏ មិន ទទួល យក អ្វី ទេ លើក លែង តែ ត្រូវ មាន ត្រា អញ្ចឹង នប៊ី ក៏ គាត់ យក ចិញ្ចៀន ជើង គាត់ ពាក់ ចិញ្ចៀន ហើយ ចិញ្ចៀន របស់ គាត់ ធ្វើ ពី ប្រាក់ មាន ឆ្លាក់ ខាង ខាង ខ្នក ខាង លើ ទេ ណា មូហាម៉ាឌុរ រ៉ាស៊ូលឡោះ Nhà bên đó là bị chọn bình chun xa tới là bị bỏ trá lửa xa nâng chẳng chung mua rồi bọn bị mà hãy mặt lên nâng chẳng lần trong dễ thà là bị mà hãy mặt còn vẽ trên chuyện bà trên chuyện miếng cứ hà rằm to từ tiết và anh xô rồi bình bình phụt đó hãy là bị hãy mặt ấy phát nó khả năng ốp có để thường bị bà thường bị miếng thường bị bà ấy cứ cho bà biết làm hàm có đại bà bà tì và bọn là khá còn miễn có thường កែវឬមួយក៏ធ្វើឧបករណ៍ប្រើប្រាស់ដូចជាចានឆ្នាំងស្លាព្រាចានអីអញ្ចឹងស្ដាច់ហ្នឹងណាយាភាចានគឺអ្នកដែលគេហៅថាអភិជនឬមួយក៏ស្ដាច់យាគាត់ប្រើប្រាស់អំពីមាសច្បាប់អ៊ីស្លាមហាមគាត់នប៊ីសឡោះសាមប្រាប់ឡាតាឆរប៊ូហ្វីអានីយាទីហ្សាបវ៉លហ្វីដាវ៉ាឡាតាគូរូហ្វីស៊ីហាហ្វីហាហ្វីអិនហាលហុំហ្វីឌុនយ៉ាវ៉ាឡាណាហ្វីអាខីរ៉ាហាឌីសនេះបង្ហាញថាគឺมันอาจบานเตนะฉบับอิสลามคือห้ามคอดปีរបស់ប្រើប្រាស់មាសហើយនឹងប្រាក់នឹងហើយអត្ថន័យរួមនៅក្នុងហាឌីសនឹងតទៅទៀតវ៉ាអានិលម៉ាយាស៊ីរិលហុមរហើយអានប៊ីហាមពួកយើងមិនឲ្យពួកយើងប្រើប្រាស់
กมราลกระหอมที่พวกสมัยหมุนเกโยกกมรากระหอมได้เทิงปีโซดดะนูเลสัตว์อุนเตอร์ให้กุยปีเหลือหรือก็สัตว์เซเนี่ยพวกเก่งกุยปีเหลือหนึ่งจังกระนั้นกระหอมกมรากระหอมได้เมียนโซดนั่นคือชาวปีสามหามขอดนอดบานตีว่าอันนี้ก็สิว่าอันลบสิลฮารีร์วัลอิสติบรักวัดดีเบิร์จอย่าให้ก็ห้ามอันปีสำเร็จบำเพ็ญชนน์เทวอันปีโซดกาสเลียเปียโซดกาสเลียเปียสำเร็จบำเพ็ญเทวอันปีโซดเครื่องหนึ่งสำเร็จบำเพ็ญเทวอันปีโซดตุนจังแต่ว่านั่งสดส่งแต่ฉบับเป็นตามห้ามข้อต่างอ่ะสำเร็จบำเพ็ญได้เมียนโซดได้เมียนกระนัดโซดได้เมียนนั่งนะคือฉบับเป็นตามห้ามมันทาโซดนั่งเจียวเมียนประเภทตุนหรือมวยก่อเครื่องฉบับเป็นตามห้ามข้ออัดเอาไว้บอระเภทปราบพระนุตีใต้บสตรีเพชรบ้านหน้าใต้บรอกเพชรคือฉบับมีสนามหามขอดนักร้องไฮดิสมุยนบีสัลลัลลอฮุอะลัยฮิวะซัลลัมปราบเลตัลบิสุลฮารีระวะลาดีเบิร์ชนักอัลฮะดิสเมื่อเนธานบีสัลลัลลอฮุมีประสาทาพวกเนี่ยมันเต้าเปะสำเร็จบำเปะได้เทื่อมปีกระนัดโซดวะลาดีเบิร์ชหายบ่อดีเบิร์ชนี่ก็โซดได้บรรดาโซดเวประเพชรประเภทตุนจังเยธากรณัตโซดนั้นได้เวียประเภทตุนก็ได้ประเภทเกลืมก็ได้เอาแต่เวียเจียกรณัตโซดฉบับอิสลามคือห้ามได้ขาดมันเอาเยอะมันปราปรามันเอาเยอะมาเปียมันเอาเยอะเพื่อสมเลียบบ่มเปียตีแต่ประสนาบกรณัตนั้นวิริยลำนั้นกรณัตโซดใบบันติกบันตุยแต่ปนอันนั้นบ้านนะประให้ปีมะเรียมใดใบมะเรียมใดหรือกบุญมะเรียมใดก็ปนนั้นบ้านนะแต่เบอร์ชราอันเดิมนั่นคือฉบับพิษน้ำหามได้ขาดอัดไอ้ปลาพระกระนัดได้เหม็นลีโซดชราอันหนุ่มตีนักน้องฮะดีสมุยฮะนบีสัลลัลลอฮุอะลัยฮิวะซัลลัมปราบได้นบีกัดกันได้สตัมกัดกันกระนัดโซดได้สตัมให้กัดกันเมียได้ช่วยให้นบีก็ทันเช่นฮาดานิดะกอฮาดานิฮารามานิอัลลาตุคูริอุมมะติฮิลลุนนีอินาติฮิมนบีก็ทันถึงปีนี้ดังปีนั้นคือสำหรับแต่เลือกขนาดโซดให้ดังเมียดิลันยีมันจังนั้นนะกัดกันได้สั้นขนาดโซดให้ได้ช่วยกัดกันเมียจังกัดปราบทำไมกัดปราบแต่ตั้งปีนั้นคือฮาร์เนียฮารามันตั้งปีนั้นคือฮารามห้ามไอ้ขาดอาเลทุกูริอุมมาตีฮารามเลือกบรอเพศนักน้องกุมารบักชมดีไม่ได้ทำมันเพราะคือห้ามได้ขาดเอาไว้อะไรเปียหรือก็อะไรปราพระหรือว่าตั้งปีเพลนิตีตั้งปีประกาศนิตีเฮลุนลีนาสิเฮมไตเวฮาลาลสำหรับสตรีเพศตัวเองอย่าสตรีเพศก็อะไรปราพระเมียประบาลก็อะไรปราพระสูตรบาลอันนั้นคือสำหรับก้อนไตเบาบารอเพศคือห้ามได้ขาดคือมันเอาปราณุตีโยงตามฮะดิษดีฮาดานีฮารามานีอัลลูกูริอุมมะติเฮลุนลีนาสิเฮมมาไตเบากลัวสาวสไลมินอิสลามเยื่อมือจุ่มนู้นก็เปียเมียเปียกแสกอหรือก็เปียกอินเชียนเทิงปีเมียนะกัดจังหลมอคลื่นระบกอตเลยจึงมวยนึงประกาศฮารามส่วนมากัดโฉบเต่านะบอกบังชาวเต่าปลุกนึงคือสำหรับสตรีเพศสำหรับยืนบราเพศคือเหมือนบานตีบานแต่ประปนอนะบอกกัดจังเปียกไอ้นึงกัดเปียกประเถออันนั้นเวียจีเอาไว้ได้ในวิสอยซ้ำโลกกับบานเปียกจังนักน้องฮะดิษนี่บางแห่งท่าวิมีนประกาศมวยจุ่มนู้นได้จีฮอร์บานในอิสลามแต่เลยในอิสลามเราถือเมียนผมเปิดยังได้สหบัตินั้นบังปราบให้กับเมียนประกาศเซนเตี้ยได้ฉบับอิสลามห้ามได้นบีห้ามได้เมียนผมเปิดยังได้เมียนนักน้องฮะดิษนบีสัลลัลลอฮุอะลัยฮิวะซัลลัมนี่บัญญัติปราบได้ฮะดะวะสัลลัลลอฮุอะลานบีญินามุฮัมมัดวะอะลาอาลีฮิวะซอห์บีวะสลามุอะลัยกุมวะเราะห์มะตุลลอฮิวะบะเราะกาตุฮู